មេរៀនអំពីដង្កូវមូស្លឹកនៅក្នុងដំណាំស្រូវដង្កូវមូស្លឹកមានឈ្មោះជាភាសាអង់គ្លេសគឺ Rightly Fooder និងមានឈ្មោះវិទ្យាសាស្ត្រ3ប្រភេទបែងចែកទៅតាមប្រភេទមេអំបៅនីមួយនីមួយដែលទី1ជាប្រភេទមេអំបៅដង្កូវមូស្លឹកដែលតែងតែឃើញការមានឡើងនិងបំផ្លាញដំណាំស្រូវនៅក្នុងប្រទេសកម្ពុជារបស់យើងគឺ Snaphylococcus medinalis ទី2 Marasmia pannalis និងទី3 Marasmia aequivora ហើយវាស្ថិតនៅក្នុងគ្រួសារ Gramidea វដ្តជីវិតរបស់ដង្កូវមូស្លឹកមានរយៈពេលពី30ទៅ40ថ្ងៃពងមានរាងមូលជាប់ទៅនឹងស្លឹកនៅដំណាក់កាលដំបូងដង្កូវពណ៌លឿងស្រាលបន្ទាប់មកក៏ប្រែទៅជាពណ៌បៃតងលឿងហើយក្បាលមានពណ៌ត្នោតក្រមៅដឹកដឿមានពណ៌ត្នោតព័ទ្ធជុំវិញដោយសូត្រនិងស្ថិតក្នុងស្លឹកដែលរមូរមេអំបៅមានពណ៌ត្នោតលឿងមានចំណុចឆ្នោតឆ្នោតខ្មៅនៅលើស្លាបមេអំបៅញីមួយក្បាលអាចពងបាន50ទៅ300ពងក្នុងរយៈពេលចន្លោះ3ទៅ10ថ្ងៃពងញាស់ក្នុងរយៈពេល4ទៅ6ថ្ងៃដង្កូវ19ទៅ30ថ្ងៃនិងដឹកដឿមានរយៈពេល6ទៅ10ថ្ងៃដង្កូវមូស្លឹកភាច្រើនបំផ្លាញស្រូវនៅវគ្គលូតលាស់និងវគ្គបង្កបង្កើនផលជាពិសេសស្រូវដែលស្ថិតនៅក្រោមម្លប់ដីមកមកដីដែលប្រើជីរ៉េច្រើនឬមានជាតិអ៊ុយរ៉េច្រើនដែលធ្វើឲ្យស្រូវលូតលាស់ល្អស្លឹកច្រើនស្លឹកខ្ចីមួយវិញទៀតយើងឃើញថាដង្កូវមូស្លឹកភាច្រើនមានវត្តមាននៅពេលដែលមេឃមានអាកាសធាតុត្រជាក់មានមេឃភ្លៀងធ្លាក់ជោកជាំគឺយើងឃើញមានការឡើងនិងបំផ្លាញច្រើនហើយយើងក៏ត្រូវធ្វើការប្រុងប្រយ័ត្ននៅពេលនោះដែរដង្កូវមូស្លឹកស៊ីកោសយកជាលិកាបៃតងរបស់ស្លឹកដោយមូធ្វើជាជំរកហើយអាចបន្តបំផ្លាញស្លឹកស្រូវរហូតដល់5ស្លឹកពីដំណាក់កាលដង្កូវរហូតកើតជាដង្កូវវិធីនៃការកម្ចាត់ដង្កូវមូស្លឹកដោយប្រើប្រាស់ផលិតផលរបស់ក្រុមហ៊ុន SPK 1គឺមានរូបមន្តដូចខាងក្រោមប្រើសភុយមិច30មីលីលីត្រលីទឹក20ទៅ25លីត្រករណីបាញ់ការពីមួយដបយើងប្រើបាន1ហិកតាកន្លះប្រើសភុយមិច50មីលីលីត្រលីជាមួយស៊ីងគ្រីន25មីលីលីត្រលីទឹក20ទៅ25លីត្រករណីកម្ចាត់ដង្កូវមានស៊ីបំផ្លាញនិងបំផ្លាញធ្ងន់ធ្ងរត្រូវបាញ់ថ្នាំយ៉ាងតិចលីទឹក250ទៅ300លីត្រក្នុង1ហិកតាត្រូវបាញ់ថ្នាំនៅពេលមេឃត្រជាក់ពេលព្រឹកនិងពេលល្ងាចយើងត្រូវធ្វើការបាញ់ការពារពេលឃើញមានវត្តមានមេអំបៅច្រើននៅក្នុងស្រែនិងចាប់ផ្ដើមមានដង្កូវមូស្លឹកមួយមួយបាទយើងធ្វើការពារប្រសាជាងព្យាបាលយើងឃើញថាកសិករភាគច្រើននៅពេលណាដែលមានដង្កូវស៊ីរមូស្លឹកឃើញរមូពេញស្រែបានគាត់ចាត់ទុកថាមានដង្កូវបំផ្លាញហើយទើបគាត់ធ្វើការកម្ចាត់បើយើងធ្វើការកម្ចាត់ក្នុងរយៈពេលហ្នឹងវាមិនសូវជាមានប្រសិទ្ធភាពទេបាទប៉ុន្តែបើសិនជាវាមានប្រសិទ្ធភាពដង្កូវងាប់ហើយក៏វាខូចខាតស្លឹករបស់យើងដែរស្លឹកស្រូវបើសិនជាស្ថិតនៅក្នុងដំណាក់កាលលូតលាស់មិនជាបញ្ហាអ្វីទេប៉ុន្តែបើស្ថិតក្នុងដំណាក់កាលបង្កបង្កើតគួរជាពិសេសគឺដំណាក់កាលស្រូវផើមផើមធំបាទគឺប៉ះពាល់ខ្លាំងមែនទែនបាទស្រូវចេញអត់ចង់រួយទេហ
ើយបើស្រោចចេញមកស្លឹករមូរច្រើនដែលធ្វើឲ្យបាត់បង់ការធ្វើរស្មីសំយោគផលិតអាហារបញ្ជូនមកកាន់គួរផ្លែជាដើមបាទដែលធ្វើឲ្យបាត់បង់ទិន្នផលផងដែរចំពោះបងប្អូនកសិករទាំងអស់គ្នាដែលកំពុងទស្សនាវីដេអូរបស់ខ្ញុំអាចខមមិនជួយកែតម្រូវឬសាកសួរព័ត៌មានបន្ថែមបានចំណែកបងប្អូនកសិករទាំងអស់គ្នាដែលប្រើប្រព័ន្ធសង្គម Facebook អាចចូលទស្សនា Page SPK1 ដើម្បីសិក្សាពីព័ត៌មាននិងបច្ចេកទេសផ្សេងៗទៀតហើយបងប្អូនអាចធ្វើការខមមិនសាកសួរព័ត៌មានផ្សេងៗយើងសាកសួរពីបច្ចេកទេសផលិតផលនិងទីតាំងចែកចាយផ្សេងៗនៅក្នុង page ក្រុមហ៊ុន SPK មួយផ្ទាល់តែម្ដងសម្រាប់ព័ត៌មានបន្ថែមអាចធ្វើការទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ06696338077753149 0962961662សូមអរគុណ